ស្ដីបងប្អូនថ្ងៃនេះយើងមកនិយាយពីកីឡាម្ដងទៀតហើយថ្ងៃនេះខ្ញុំចង់និយាយអំពី top scorer all the time របស់ជួនទូតើអ្នកអរគេដឹងទេថាតើនរណាជា top scorer លេខ1របស់ជួនទូក្នុងវីដេអូនេះខ្ញុំនឹងប្រាប់ចំនួន5អ្នកដែលជា top scorer all the time របស់ជួនទូទី5បានទៅលើកីឡាករអូម៉ារីវូរីជនជាតិអាសង់ទីនលេងអំឡុងឆ្នាំ1957ដល់ឆ្នាំ1965ស្រុតបញ្ចោទីបាន161គ្រាប់ក្នុងចំណោម247ប្រកួតលេខ4បានទៅលើកីឡាកររ៉ូបាតូបែនតេកាជនជាតិអ៊ីតាលីលេងអំឡុងឆ្នាំ1969ដល់ឆ្នាំ1983ស្រុតបញ្ចោទី171គ្រាប់ក្នុងចំណោម467ប្រកួតលេខ3បានទៅលើកីឡាករ David Trezeguet ជនជាតិបារាំងលេងអំឡុងឆ្នាំ2000ដល់ឆ្នាំ2010ស្រុតបញ្ចូលទី171គ្រាប់ក្នុងចំណោម320ប្រកួតលេខ2បានទៅលើកីឡាករ GM Piero Boniperti ជនជាតិអ៊ីតាលីលេងអំឡុងឆ្នាំ1944ដល់ឆ្នាំ1946ស្រុតបញ្ចូលទីបាន177គ្រាប់ក្នុងចំណោម459ប្រកួតលេខ1បានទៅលើកីឡាករ Alessandro De Piero ជនជាតិអ៊ីតាលីលេងអំឡុងឆ្នាំ1993ដល់ឆ្នាំ2012ស្រុតបញ្ចោទីបាន290គ្រាប់ក្នុងចំណោម706ប្រកួតនឹងហើយអរគុណអ្នកទាំងអស់គ្នាដែលបានទស្សនាវីដេអូមួយនេះជួបគ្នានៅវីដេអូក្រោយទៀតបាយបាយ